សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានរបស់ដែលចង់ណែនាំអ្នកនរគ្នាលេងចូលឆ្នាំអ្នកនរគ្នានេះគឺជាម្សៅរបស់ Esten អ្នកនរគ្នាយើងមាន6000នេះអ្នកនរគ្នាអានេះគឺជាប្រភេទម្សៅពណ៌ម្សៅពណ៌អញ្ចឹងមួយមួយអញ្ចឹងនេះពណ៌ក្រហមអញ្ចឹងគឺម្សៅចេញមកគឺពណ៌ក្រហមអញ្ចឹងហ្មងអានេះគឺយើងទុកលេងចូលឆ្នាំខ្ញុំធ្វើសម្រាប់លេងចូលឆ្នាំហ្មងអ្នកនរគ្នាអាចលេងប៉ាតក៏បានឬក៏សិនបើអ្នកនរគ្នាចង់ control ល្បែងវិទ្យាព្រៃខ្មែរអីចឹងក៏អ្នកនរគ្នាអាចដាក់ចូលក្នុងក្អមដើម្បីធ្វើការវាយក្អមអីបានដែរអ្នកនរគ្នា ហើយថ្ងៃនេះខ្ញុំមានអាវសដើម្បីចង់ប្រាប់អ្នកនរគ្នាថាតើវាប្រឡាក់អត់ចាបងប្អូនមួយចំនួនដែលគាត់ concern គាត់បារម្ភថាខ្លាចលេងទៅវាប៉ាត់ប៉ាត់ត្រូវអាវសអញ្ចឹងវាប្រឡាក់អាវជាប់អាវបោកអត់ជ្រៅអញ្ចឹងណាអ្នកនរគ្នាអញ្ចឹង OK ថ្ងៃនេះខ្ញុំមកបសោតប្រាប់អ្នកនរគ្នាអានេះគឺជាអាវសថ្មីរបស់ខ្ញុំហ្មងអ្នកនរគ្នាអូខេតោះដាក់ចូលណាអ្នកនរគ្នាអ្នកនរគ្នាឃើញវាជ្រះអត់អ្នកនរគ្នាអញ្ចឹងបើសិនបើអ្នកនរសើមអញ្ចឹងខៃលោថាវាដិតពេលសើមជាងអីចឹងវាអត់វានៅជាប់អីចឹងអានេះពណ៌ក្រហមដិតហ្មងអ្នកនរគ្នាអូអញ្ចឹងមក ឃើញអត់ហ្នឹងហើយអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាប្រើមួយសាប៊ូប្រើមួយអីទៀតវាកាន់តែ clean ហើយធម្មតាយើងបោកក្អៅមួយសាប៊ូហើយត្រូវអត់ហ្នឹងហើយអញ្ចឹងធ្វើមកគឺកម្រងគឺឲ្យអ្នកទាំងអស់គ្នាលេងចូលឆ្នាំហ្មងដើម្បីជំនួសម្សៅសៀមផងហើយហ្នឹងហើយអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាលេងប៉ាតអីកុំភ្លេចម្សៅ Esten ហើយ control ល្បែងវិជាព្រៃរបស់យើងក៏អ្នកទាំងអស់គ្នាអាចលេងវាយក្អមដាក់ម្សៅចូលក្អមអញ្ចឹងដើម្បីវាយអញ្ចឹងក៏បានដែរអ្នកទាំងអស់គ្នា OK កុំភ្លេច control Esten.